ក្តាមប្រៃថាខ្ញុំអត់យំទេលើកនេះតាំងចិត្តហ៎បាទក្តាមប្រៃនេះបើនិយាយអំពីផ្ទះវិញនៅប្រហែលជា2គីឡូពីផ្ទះខ្ញុំបាទអ្នកបាទធាយបាទអ្នកកំពុងចាមដូចគ្នាប៉ុន្តែបើនិយាយមែនតើក្មេងៗក្រោយមិនសូវតែស្គាល់ទេគាត់ប្លែកដែរទើបតាមរយៈចុងក្រោយខ្ញុំដឹងថាគាត់នៅសដៃទៅអូបាទក្បែរផ្ទះគ្នាទេយ៉ាងណាបន្តិចទៀតបើយើងនឹងដឹងថាតើក្តាមប្រៃឬក៏គីងកុង អរលោកស្រីញាការប្រកួតនៅក្នុងសង្វៀន Jet Fighter នេះបាទគឺជាសង្វៀនបាត់នាលំដាប់ថ្នាក់អន្តរជាតិធ្វើការប្រកួតឆ្ពោះបដកម្មការប្រកួតដ៏ធំអស្ចារ្យបាទនាថ្ងៃខាងមុខដែលរៀបចំឡើងដោយបាទលោកញាស្រីចន្ទថនចំណាយថវិកាបាក់ខ្ទង់ម៉ឺនដុល្លារដើម្បីរៀបចំសង្វៀននេះឡើងត្បិតតែការប្រកួតថ្នាលបណ្ដាបងប្អូនយើងបាទទស្សនាទៅ LED បាទឆាករៀបចំឡើងអែមតម្រងអញ្ញបណ្ដានេះគឺជាការប្រកួត ថ្នាលដំបូងគេបង្អស់នៅព្រះរាជាណាចក្រកម្ពុជារបស់យើងហើយឥឡូវកីឡាករទាំងពីរក៏កំពុងតែបាទថ្វាយបង្គំគ្រូបាទរៀងខ្លួនបាទគីងកងស្ថិតនៅក្នុងកីឡាករបង្គោលក្រហមគណៈដែរបង្គោលខៀវគឺបាទកីឡាករបាទធុនក្តាមប្រៃ គីងកងបើនិយាយពីប្រវត្តិប្រកួត7ដងដូចជាមិនដែលចាញ់តតែសោះតែម្ដងបាទក្តាមប្រៃចុងក្រោយឈ្នះច័ន្ទរតនាក៏ប្រកួតនៅទីនេះផ្ទាល់ដែរកាលនោះប្រកួតនៅបាទដើម្បីអបអរបាទទិវាបាទ7មករាបាទយ៉ាងណាចាំមើលបន្តិចទៀតកីឡាករទាំងពីរនឹងទៅជាយ៉ាងណាផងដែរ បាទពេលគូកន្លងទៅគឺបានអនុរួននៅលើសង្វៀនជាតិ Fighter បាទគូស្ម័គ្រចិត្តនិងគូពិសេសថ្នាលទី1ឥឡូវនេះជូចូលដល់គូទី2ហើយចាំមើលថាតើគូទី2នេះអាចចាប់បីទឹកឬក៏យ៉ាងណា កីឡាករទាំងពីរមកកណ្ដាលស្ដាប់បទបញ្ជាការប្រកួតពីលោកអាញាកណ្ដាល ឌឺដងគ្នាខ្លាំងណាអញ្ចឹងវាយឲ្យដោយការឌឺដងណាកីឡាករទាំងពីរ ចៅក្រមត្រៀមប្រុងប្រៀបប្រកួត គូពិសេសទី2 Jet Fighter ទឹកទី1 ទឹកទី1នៅក្នុងសង្វៀន Jet Fighter ថ្នាលលំដាប់ថ្នាក់អន្តរជាតិបាទដែលរៀបចំឡើងដោយលោកកញ្ញាស្រីចន្ទថនអាយ៉ាអោបគ្នាមួយដោយស្រឡាញ់គ្នាអត់ទាត់ឆ្វេងអូបាទឆ្វេងតំចូលមកអត់មានឲ្យប្រិមិត្តខកបំណងទេបាទយ៉ាងណាបាទនេះបាទតែកេងបត់កេងម្ដងទៀតអូឡើងចូលមកកន្លែងនេះឆ្វេងស្ដាំឆ្វេងស្ដាំអូយបាទចូលមកបាទដូចជាមកបាទចាក់ជង្គង់ចេញពីក្តាមប្រៃក្តាមប្រៃចាក់ជង្គង់មួយអូជង្គង់ជ្រឹបជង្គង់ថែមហើយក៏យ៉ាងណាលោកកញ្ញាណាបំបែកបាទដើរចូលទៀតអាយ៉ាឌឺតាមប្រៃទាត់អូយបាទឆ្វេងស្ដាំចេញពីគីងកងទាត់ចេញពីក្តាមប្រៃទាត់ក្តាមប្រៃបាទក្តាមប្រៃលេងជើងគីងកងលេងដៃអូហូយសុំសំលេងអូទាំងអស់គ្នាអាយយហឺគូនេះបាទទាត់ឲ្យមួយធាក់អូបាទទាត់ស្ដាំឆ្វេងស្ដាំបន្តទៀត ធាក់មួយសិនកែងចេញពីគីកងឆ្វេងស្ដាំកែងគីកងកែងគីកងកែងគីកងអូ បង្គោលស1 2 3 4 5 6 7 8បុកប្រកួតបន្ត បាទដល់ចូលធាក់មួយទៀតអូអូអាកន្លែងនេះចំកចាប់ការពារ បង្គោលស បាទថ្នាលក្មេងៗទេទម្ងន់24គីឡូក្រាមគឺមិនតែអង្រួនសង្វៀនតែម្ដងបាទគឺវាយអត់មានឈប់ចូលទេបាទគឺបុកយកតែម្ដង ប្រកួតបន្ត ប្រគល់បន្តទៀតជាប់ឆ្វេងអូកែងទៀតឆ្វេងស្ដាំចេញពីកីឡាករទៅវិញឆ្វេងស្ដាំម្ដងអូចាក់ជង្គង់មួយទៀតកាច់ម្ដង កវែងឡើងកមាត់តែម្ដងអាយយអូគាត់ធាក់មួយសិនអូចូលទៀតហើយបាទចូលទៀតហើយ បង្គោលសសម្រួលប្រកួតបន្ត បាទអូយបាទមកប៉ែនប៉ែនមកដល់ក្នុងនេះដល់ប៉ិនប៉ិនគ្នាប៉ែនអូគាត់ទាត់ឆ្វេងស្ដាំទៅទៀតហើយកន្លែងនេះអូចូលហើយក៏អត់ទេលោកញ៉ាឡាបំបែកដើម្បីបន្តការប្រកួតទៀតបាទធាក់មួយសិនអូគាត់ធាក់មួយទៀតធាក់ថែមចេញពីបាទក្តាមប្រៃឆ្វេងស្ដាំទីកងឆ្វេងស្ដាំកែងបោះកែងទៀតរបស់បាទទីកងកាច់ផ្ដួលតែម្ដងអូយ បកែកាច់មែនទេធាក់មួយអូកែងបត់ហើយអូកែងខុសកន្លែងនេះបាទកែងខុសទាត់ស្ដាំឆ្វេងស្ដាំម្ដងចាត់ជង្គង់ជ្រឹបទាញមួយកាច់ហើយក៏ដើរចូលហើយក៏ទាត់ស្ដាំឆ្វេងស្ដាំម្ដងទៀតឆ្វេងស្ដាំដែរកើតចូលអោបកន្លែងនេះចាក់កែងមកអាយយទាត់មួយទៀតអស់ខ្លួនឯងបាទវាយគេទៅអស់ខ្លួនឯងអូព្យាយាមកាច់បាទ3វិនាទីចុងក្រោយចាត់កងស្រាលស្រាល ចប់ ក្នុងការលើកទឹកចិត្តដល់ធនធានយុវជនកីឡាករបន្តវេនចំណងក្រោយរបស់កម្ពុជាយើងបាទប៉ុន្តែយើងឃើញថាថ្នាលមែនតែម្នាក់ម្នាក់មកគឺសាហាវមែនទែនតែម្ដងបាទដែលឡែកបងប្អូនដែលទស្សនាក្នុងការផ្សាយបងប្អូនកុំភ្លេចជួយ share ម្នាក់មួយផងបាទយើងអត់មាន break ទេគ្រាន់តែសម្រាប់ដើម្បីឲ្យទឹកកីឡាករហើយគឺយើងចាប់ផ្ដើមប្រកួតបន្តទៀតតែម្ដងបាទហើយសង្ឃឹមថាបងប្អូនយើងចូលរួមទស្សនាឲ្យបានច្រើនកកក្នុងការផ្សាយផ្ទាល់បាទពីទីតាំង 9NG បាទជាទីតាំងតំបន់សេដ្ឋកិច្ចពិសេសបាទបងប្អូនយើងកំពុងតែចូលរួមទស្សនាច្រើនកកណាស់បងប្អូននៅក្បែរនេះអាចមកទស្សនាផ្ទាល់បានដោយឡែកបងប្អូនដែលនៅឆ្ងាយបងប្អូនអាចទស្សនាតាមរយៈការ live ក៏ប៉ុន្តែកុំភ្លេចជួយ share ចែករំលែកផងដែលយើងមានការផ្សាយនៅលើ page ផ្លូវការរបស់លោកញ៉ាស្រីចន្ទថនរួមទាំង page ផ្លឹបប្រដាល់គុណខ្មែរអន្តរជាតិ KKIF អ្នកឲ្យទឹកចេញក្រៅគូពិសេសទី2ចេតវៃតើទឹកទី2 ទឹកទី2ហើយលោកស្រីញ៉ាចូលមកអត់មានទុកទេកាត់ឆ្វេងចាក់ជង្គង់អោបជប់អូជង្គង់ឆ្វេងចាក់ជង្គង់ស្ដាំទៀតអាយ៉ាចូលមកភ្លាមបាទធនក្តាមប្រៃទាត់ស្ដាំឆ្វេងស្ដាំម្ដងទាត់ថែមទៀតអូឆ្វេងស្ដាំនេះទាត់ស្ដាំថែមទាត់ស្ដាំឆ្វេងស្ដាំចេញពីគីកុងបាទកន្លែងនេះក្តាមប្រៃដកសិនបាទគីកុងដើរចូលហើយធាក់មួយសិនទាត់ឆ្វេងទាត់ឆ្វេងទាត់ស្ដាំមកវិញទាត់ឆ្វេងទាត់ស្ដាំរបស់ បាទអាយ៉ាមុខលែងស្រួលហើយបាទក្តាមប្រៃទាត់ឆ្វេងស្ដាំមកកន្លែងនេះទាត់ស្ដាំទៀតមកដៃឆ្វេងទៅកន្លែងនេះអាយបាទរៀងអស់ហើយបាទទុនក្តាមប្រៃថាខ្ញុំវាយឡើងអស់ខ្លួនឯងហើយអត់ទៅយើងអាក៏ស្វិតម្លេះគីកងទាត់ឆ្វេងកែងបោះបាទអស់ទាត់ស្ដាំទាត់ឆ្វេងទាត់ឆ្វេងកោយបាទផ្ដួលតែម្ដង បាទទាត់ស្ដាំចេញពីក្តាមប្រៃទាត់ស្ដាំដាក់ឆ្វេងទៅកន្លែងនេះអត់ទេអកទាញមកទាត់ស្ដាំទៀតជួតដាំទៅឆ្វេងស្ដាំឆ្វេងស្ដាំកន្លែងនេះអស់ដូចគ្នាហើយអស់ដូចគ្នាហើយបាទអស់ដូចគ្នាហើយហត់ណាស់បាទទឹកពីអស់រៀងលឿនហើយបាទ បង្គោលស1 2 3 4 5 6 7 8 10 9 10 អូយ បាទ ដល់ហើយបាទគូនេះដល់ហើយបាទទីបំផុតនៅតែបន្តកំណត់ត្រាមិនដែលចាញ់របស់ខ្លួនរបង្គោលក្រមរទ្ធី